là xong mà cả không chạy rồi đây cổ chắc là xong mà cả cũng chạy cổ nhôm thì nhôm tự học đi rồi sẽ đây cổ là rộng mà một cái xong nhưng mà sẽ là cả cả trai lúc đó ông được tự học đi rồi tự nè mô tả sao mà gọi là tao tao sao mà Tam gọi sanh sanh là mô tả sao phải kêu là tao tam tam là mô tả sao phải kêu là tao tao sao mà sam bọt thà sa bọt thang bồ chê ma thang cô chê mẹ phàm mang phô chê ma thơm mang cô chê mẹ tăng khang phô chê ma tăng khang tăng cô khang chê mẹ ôm ở tâm bồ tâm đi ta sa cụ ta cụ ta cụ ta cha chơi không sai bằng cô cùng bằng cha cụ bảo nó bằng cha bằng cha kêu đại sư đại kêu nông sôm kêu chụp sưu thâm như tăng đại sư đại kêu an nhóm căn na sôm anh nhát an mê rin bận to tầm pom rồi pi đôi ta tới the noble path to internal bliss anyone who is in the engrossing state of jhana while practicing one of the four brahma vihara is said to be living nobly and sublimely like Brahmas, or he is in the sublime or divine state of living. 1. Metta, loving kindness. 2. Karuna, compassion. 3. Mudita, sympathetic and appreciative joys. 4. Upekkha, equanimity. Systematic meditation on Metta, Karuna, or Mudita can develop the four Rupa Vajracchana in the fivefold method, whereas Upekkha Bhavana can lead to the fifth Rupa Vajracchana. F. Four immaterial state Arupa. The following four immaterial state abases are used as meditation subjects to develop the four Arupa Vajracchana. 1. Akasa, boundless space. 2. Vijnana, boundless consciousness. 3. Akhinkana, nothingness. 4. Nevasana, nasanya, neither perception nor non-perception. In practice, one has to develop the five Rupa Vajracchana. First, by meditating on one of the Akasana, and then making the fifth jhana as the base. One climb higher to four Arupa Vajracchana by meditating on the Arupa in the order described it above. G. Perception of repulsiveness in nutriment. Ahare patikula sana. Ahare means nutriment or food. Patikula, repulsiveness, and sanya, perception. So, ahare patikula sanya is the meditation intended to develop the perception of repulsiveness on food. This perception will subdue the craving for good food, rasa tanha. 8. Defining of the four elements. Chattu, thattu, vavatthana. Chattu, thattu mean the four primary elements. Why? Pathavi, apple, techo, and veyo. So, apa konten? So, arat ang pro. Satu-satu, akun Husrai. Satu-satu, Nani. akun Hud. Apun. Kenahan maksudnya. Jemran poin yang berhubung sebagai berhubungan. Semati. Itu atau อารมณ์ของกรรมฐานได้ยกระดับ
สัตบัญญัติบูรณ์หรือพรหมเหตุทบูรณ์สัญญาปฏิโกลสัญญาบวชท่านนะอารมณ์กรรมฐานบูรณ์ได้ไปมันเต้นยังจับสัญญาประวัติท่านนะจงคราวเทปเอลิเมนต์เอลิเมนต์เยเอลิเมนต์วายโยธาตุยังจบกรรมฐานใส่สักยังจบนี่ใส่ยังโจเจริญประมวยชมเพลินเจริญให้ยังลึกเจริญสัตว์ไม่เรียนยมปลอกเรียนให้เดี๋ยวทำไมจะมันทำไมเด้โยมกลับเรียนกรรมฐานบริชัดเนอบริชัดที่คุณใบเนอขนม fundamental อะไรทำเนอโยมกลับเรียนมาแล้วหายคอนเฟิร์มสิคอนเฟิร์มนี่ก่อนเริ่มเล็กปัญญามันตอนนั้นไงนักสายอันนี้ยังประจบรอมบอกสัมมาทาหรือกรรมฐานใส่สัตว์อันนี้ยังทำกรรมฐานดับจงกรอยคือสัตบัญญัติบุญอรูปกรรมฐานบุญหนึ่งสัญญามวยสมบูรณ์ประวัติฐานะมวยดับยังจับบริโบทไงนี่ตั้งแต่กรอยไปจับจรัสมวยตัวกรอยเทียดอธิบายไปอารมณ์มวยมวยเนี่ยก็สันดับจะทำน้องเยระคุสดาตอบประเด็นเยระคุสดาจะเบิดเอาน้องในนานเมเรียนบดายหรือก่อนนี่ก็ยังปีมองไหนปีเพ่เดิมบางงานเมเรียนก็บ้ายังเพ่เดิมมาเจอสไลด์เอาน้องเหล่านี้ยังมาเพย์ใช้ก็มาเพย์ที่สันเดอร์ก็จะเจ็ดอัตถานติบายปีก็สันดับเยตุคุสดาเชปเตอร์ตรีเออร์กัสนะปัตตเวกสันกัสนะกัสินยังดาวน้องเยอะไงอายเออร์ไลน์นะมีสรุปยังมาไงปีเพย์ก็มันบ้ามาเพย์จะสนายอันแล้วยังประจับมาโจลมากระสันดับสัมโตอารมณ์ดับจงกรอยดับว่ากรรมฐานสายสับยมจับสามสปิดามหายจับกระสันดับสบดับหนึ่งอนุสติดับจับหายนั่นนี่ดับทางจงใจจิตใบกรมบุญกรมบุญกรมคือสัตปัญญาคือนะพรหมียธรรมมวยมกรมอรูปกรรมฐานมกรมสัญญาปฏิโกลสัญญานี่มาได้ไอ้มกรมนั่นคือบุญปัจจัยจานาเทียดนั่นน่ะปฏิโกลปัจจัยขณะนั้นบุญขนมน้องลำอัดต้องเงียนบุญให้บวชทานะก็บุญนะคือเทียดบุญปะทะไปเทียดเปล่าทิเตโจวิโยนอันใดยังบุญน้องรับแต่มวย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 เนี่ยต้องจับไหมเนี่ยไว้ได้สำหรับสมถะมีมันเจตุเตเตให้ยังเจเจก็ปฏิจจทาสมถะกับบ้านก็ปฏิจจจิมรานกุศลประจำทนายกับบ้านจังการนี้ยังเช่น developing kindness เมตตาหรือสัตว์ปัญญาที่มวยกรุณา compassion เมตตากรุณามุทิตาอุเบกขาในประมิญยังกอบจูนนะไม่เรียนไงนะแล้วจะไปจำคะแนนกรมไม่ยังยังปีเมตตาไปต่ออุปทานนางพุทธติรัสสังโฆสัปดาห์กร้อยอนาคตลาจะกรรมมันตาเอตังนั้นเป็นงาน
ថ្ងៃសិលរៀងរាល់ថ្ងៃសិលចាំថ្ងៃនេះញៀនពីរឿងសង្គ្រោះបុត្រមកលាទំនប់នឹងរងបំរាមេត្តាលោកតាមេត្តាបៃតាពីគ្រប់ជាប់នឹងគល2ចាប់ដល់ដល់មកស្មានេះយើងនិយាយអំពីព្រំវិហារធរព្រំវិហារធរ4អានេះគឺព្រំនោះញៀនពីណៅធម្មសង្កណៃនោះញាតិសេខតិកៈនៅសេខតិកៈនៅដល់ចាប់បានយើងគាត់ធ្ងន់ទៅលើតតិយបត្តិហើយតតិយបត្តិក៏ជាច្រើនមករឿងការប្រតិរបស់បសាលអបសាលទៅទៅរឿងការបំរើការទំនុកបម្រុងសង្គ្រោះបទពិសោធន៍នៃជីវិតគ្រួសារគាត់ហើយលើកឡើងជាប្រហោះជាហេតុភេទឯណានៃឧត្តមភេទឥឡូវយើងមកដល់ស្មានេះវាតកតងរឿងពិគ្រឹកមិញដែរព្រមវិហារធម៌អ្វីដែលជាការប្រព្រឹត្តទៅប្រសើរសម្រាប់ជីវិតញោមជាប្រហោះដែលអស្ចារ្យបំផុតគឺព្រមវិហារធម៌នេះឯងអញ្ចឹងព្រហ្មវិហារធម៌ឬក៏សត្តបញ្ញានេះមិនមែនត្រឹមតែជាអារម្មណ៍ចម្រើនកុសលសង្គហធម៌សង្គ្រោះគ្នានៅក្នុងក្រុមគ្រួសាររវាងពុកម្ដាយនិងកូនចៅរវាងស្វាមីនិងភរិយារវាងប្រពន្ធនិងពុត្របរិស័ទរវាងរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋអីមានផលសង្គ្រោះនេះថាសង្គ្រោះគឺព្រហ្មវិហារធម៌នេះឯងសម្រាប់ទៅប្រើប្រាស់ក្នុងធម៌ទាំងនោះអញ្ចឹងក្នុងនាមញោមជាបុព្វការីជនញោមដែលអាប់ក្រេតអាប់ដេតខ្លួនរបស់ញោមខ្លាយទៅជាបុព្វការីជនបានគឺអាស្រ័យព្រហ្មវិហារធម៌4នេះឯងបាទប្រធម៌4នេះមិនសូវជាប្រព្រឹត្តទៅក្នុងវិថីចិត្តរបស់ញោមទេញោមក៏មិនសូវជាពេញលេញជាប្រការីដែរមិនសូវជាពេញលេញទេមានន័យថាមិនបានបំពេញកតព្វកិច្ចរបស់ខ្លួនឲ្យបានត្រឹមត្រូវញោមមិនបានដូចសភាវធម៌មិនបានដូចបរមត្ថធម៌ទេបរមត្ថធម៌សភាវធម៌គេ respect នៅ function របស់គេគេគោរពតាមរបស់គេចឹងញោមមិនបានគោរពកតព្វកិច្ចរបស់ញោមដែលជាបុព្វការីជនគឺញាងព្រហ្មវិហារធម៌4នេះឲ្យប្រព្រឹត្តទៅណាចំពោះបុត្រនិងភរិយាចំពោះកូនចៅនេះជាដើមដែរអញ្ចឹងធម៌នេះបានសំខាន់ណាស់សំខាន់ណាស់ជីវិតប្រចាំថ្ងៃក៏តកតងនឹងធម៌4យ៉ាងនេះមិនត្រឹមតែប៉ុណ្ណោះបានមកជាអារម្មណ៍របស់សង្ខៈការសម្រេចជាឈាន5-fold state 5-fold state និងដែរប្រព្រឹត្តទៅឈានទាំង5រូបវចរៈឈានទាំង5ប្រព្រឹត្តទៅបានណាជាចម្រើននៅកាមវចរៈកុសលប្រចាំថ្ងៃក៏បានចម្រើននៅមហកតកុសលក៏បានសំខាន់ហើយយើងកុំតែជជែករឿងមហកតៈទុកម្ល៉េះវាមិនចាំបាច់សម្រាប់ជីវភាពការរស់នៅរបស់ញោមប្រហែលដែរទេណាគឺតកតងរឿងបច្ចុប្បន្នរឿងជីវិតជាក់ស្ដែងចឹងញោមយកធម៌4ហ្នឹងទៅដាក់ក្នុងវិថីចិត្តរបស់ញោមមើលញោមមានទេញោមមានចំពោះកូនចៅញោមទេញោមភូលជាជាបុព្វការីជនទេនឹងញោមឆែកមើលខ្លួនញោមបាច់អាត្មាថាបាច់ពេញឬក៏មិនពេញទេពេញឬក៏មិនពេញទេឬក៏មិនបានដឹងទេឬក៏មិនបានដឹងទេណាបកកើតកូនមកដឹងតែមានគុណហើយអត់ទេញោម
អ្វីកន្លែងនេះហើយគេហៅភាសាគេហៅសញ្ញាថាធម្មសញ្ញាធម្មសញ្ញាអ្វីដែលញោមខុសអំពីសត្វខុសកន្លែងហ្នឹងបើសិនជាញោមបង្កើតកូនបង្កើតចៅមកឲ្យមិនមានធម៌4យ៉ាងនេះมันមានតម្លៃអីជាងជ្រូកมันមានតម្លៃអីជាងមកនេះចាជ្រូកជ្រូកគឺកូនច្រើនណាស់ប្រសូតម្ដងឆ្លងតលេម្ដង10អីជាងនោះអញ្ចឹងបើត្រឹមតែប្រការបង្កើតបន្តតកំណើតឲ្យខ្វះនៅព្រំវិហារធរនេះញោមបែបចាញ់ជ្រូកហើយញោមបែបចាញ់លាវហើយញោមបែបចាញ់ដកហើយពីព្រោះហេតុអីបានចាញ់ពីព្រោះពួកគាត់នោះបង្កើតម្ដងច្រើនច្រើនណាស់ញោមម្ដងបានតែមួយអស់យ៉ាងពីរញោមមានភ្លោះដល់3ហ្នឹងប៉ុន្តែវាជារឿងកម្រជាទូទៅមានតែអានតែមួយមួយអញ្ចឹងបើត្រឹមតែជាការបង្កើតមកញោមមានគុណញោមចាញ់ពួកគាត់ដងហើយពួកគាត់មានជាងញោមពួកគាត់បង្កើតច្រើនជាងញោមណាយ៉ាងបើសិនជាត្រឹមតែការបង្កើតជាការមានគុណអញ្ចឹងអ្វីនេះហើយនេះដែលធ្វើឲ្យញោមខ្លាចអំពីខុសអំពីសត្វតិរិឆាគឺព្រហ្មវិហារធម៌នេះឯងហើយញោមមិនមែនត្រឹមតែនៅក្នុងកំណើតជាមនុស្សទេកំណើតគឺជាមនុស្សហើយប៉ុន្តែវិថីចិត្តញោមមិនមែននៅត្រឹមកម្រិតជាមនុស្សហើយញោមកម្រិតវិថីចិត្តរបស់ញោមទៅដល់ទេវតាទៅដល់ព្រហ្មចឹងកាលណាបញ្ញោមមានធរនឹងប្រព្រឹត្តទៅក្នុងវិថីចិត្តញោមមានឈ្មោះថ្មី4ទៀតហើយឈ្មោះនោះមិនមែនអ្នកណាអ្នកដាក់មិនមែនអ្នកណាអ្នកហៅទេគឺប្រពុតលោកសន្និមត់ទៅតាមដំណើរធម្មជាតិឈ្មោះតពុទ្ធេវាទេវតាដាឈ្មោះថាព្រះរបស់កូនណាឈ្មោះថាព្រំរបស់កូនអាហុណយបុគ្គលព្រះអរហន្តប្រខេណាស្រប់របស់កូនណាដោយអំណាចធម៌4នេះអាប់ក្រេតឈ្មោះញោមឡើងជាទេវតាខាងដើមជាគ្រូខាងដើមណាជាព្រះណាជាព្រំចឹងមែនតិចតួចទេប៉ុន្តែដូចជម្រាបប្រសាសន៍រាល់ថ្ងៃគ្រប់ពេលគ្រប់វេលាកុំយកតែឈ្មោះខ្ញុំកុំយកតែឈ្មោះកុំយកតែឈ្មោះបើសិនជាយកតែឈ្មោះវាគ្មានប្រយោជន៍អីទេយកតែឈ្មោះទៅហៅគេសរសេរឈ្មោះញោមដាក់กระดาษឯងដូចអញ្ចឹងញោមយល់ពាក្យថាឈ្មោះត្រឹមទេតែពាក្យចេះតែឈ្មោះឧទាហរណ៍ថាឥឡូវបាយពីរចានមួយចានគេដាក់ព្រោះអាបាយមែនតើគេដាក់ពេញបាយមែនតើណាដល់មួយចានទៀតគេអត់មានបាយគេសរសេរអក្សរដាក់បាយគេមកกระดาษហើយគេដាក់បាយដាក់ក្នុងហ្នឹងមកអាណាមានប្រយោជន៍សម្រាប់ញោមពីរហ្នឹងអណាមានប្រយោជន៍សម្រាប់អាបាយពេញនេះអត់មានដាក់សរសេរទេប៉ុន្តែពេញហ្មងអត់មានពាក្យថាបាយប៉ុន្តែពេញហើយអាមួយទៀតចានមួយមួយទៀតដាក់ក្បែរគ្នាហ្នឹងกระดาษមកសន្លឹកមកគេសេពាក្យបាយមិនវិញញោមនេះកាលណាគាត់តែមានតែឈ្មោះដោយអាกระดาษសរសេរដាក់នេះចឹងអាបាក់អាចានសរសេរដាក់ឈ្មោះដាក់នេះអានេះអញ្ចឹងមិនបាច់ដាក់ទាំងពីរចានទៅស្អីទេដាក់តែមួយមកបាយនឹងហើយទៅសេសអដាក់លើបាយនឹងមករឿងបាច់សេទេបញ្ញុំស្គាល់ខ្លាចគេមិនស្គាល់ថាបាយសេដាក់ពីលើនឹងមកបញ្ញុំរងឯងប្រើនេះប្រើបាយសេហើយដាក់ចានមួយសេដាក់ហ្នឹងអាហ្នឹងឯងហ្នឹងណាអាហ្នឹងសបោណាស់យើងរៀនបានអញ្ចឹងយើងរៀនបានអញ្ចឹងបានឆ្ងាញ់ទេអាបាយឆ្ងាញ់ទេអាបាយពាកសរសេរហ្នឹងបានឆ្ងាញ់ទេញោមខ្ញុំដែរញ៉ាំហ្នឹងបាយហ្នឹងអត់ទេទៀនអត់ឆ្ងាញ់
អត់ត្រូវនេះជួយទំនុកបំរុងសុខភាពខ្ញុំឲ្យរស់នៅបានណាអាស្បាយសរសេរហ្នឹងណាអត់ទេទៀនចានេះខ្ញុំរងហើយរៀនធម៌បានអញ្ចឹងមិនបានអាបាយនឹងចាននេះពិតប្រាកដនេះអត់នេះអត់បានទេបានអាបាយសរសេរសបតរាយោបាយដាក់លើហ្នឹងមកបិទលើហ្នឹងខ្ញុំយល់អាហ្នឹងសូត្រតែមានប្រយោជន៍អីសម្រាប់សុខភាពខ្ញុំណាអាចកម្ចាត់បំបាត់នៅការស្រេកឃ្លានរបស់ខ្ញុំបានណាអាចញ៉ាំជីវិតតន្ត្រីកវលីកាហារាឲ្យប្រព្រឹត្តទៅសម្រាប់សុខភាពខ្ញុំបានណាយ៉ាងណាមិញក៏យ៉ាងនោះដែរណាដែលខ្ញុំកណាថ្លាថាចេះតែពាក្យចេះតែពាក្យហ្នឹងគឺមានន័យថាអញ្ចឹងខ្ញុំណាច្បាស់ហើយណាយល់បានណាខ្ញុំទុកខណាាខ្ញុំហើយនេះខ្មែរតាមយើងទៀយើងងចាខ្មែរយើងយើងយកចូលចិត្តយកអបាយនេះអបាយសសេរនេះខ្មែរយើងរៀនយកអាហ្នឹងរៀនរងហើយតែអាហ្នឹងហើយគេដាក់អួតគេចេះដឹងអូគេបណ្ឌិតអីដុកទ័រហ្នឹងណាអាបណ្ឌិតសសេរថាអញ្ចឹងហ្នឹងប៉ិនអាតួពុតប្រកាសអាសភាវៈដែលថាដូចបាយពុតប្រកាសខាងក្នុងគ្មានទេហើយយើងរៀនបានអញ្ចឹងជាអភ័ព្វជាប្រទេសមួយអភ័ព្វដូនតានឹងរៀបមកនឹងវាត្រូវប្លង់ត្រូវផែនភូមិសាស្ត្រទីតាំងមេរៀនអីហ្នឹងប៉ិនមិនដឹងពីរៀនពីណាមកបានបញ្ចេញទៅជាអញ្ចឹងចង់បញ្ចេញពីណាមកឃើញតែអញ្ចឹងឃើញតែអញ្ចឹងឃើញតែអញ្ចឹងយំណាហើយឥឡូវខ្ញុំបន្តអញ្ចឹងទៀតយកអាបាយសរសេរនឹងទៀតយកអាបាយមែនទេណាយោបយាកយមណែានទែនទៀនចាបាយមែនទែនមិនឆ្អែយតកសរសេរទៅអីអត់ទេទៀនហ្នឹងស្គាល់ហ្នឹងអញ្ចឹងណាឧបមាដូចញោមអ្នកចេះធរញោមអ្នកមានគុណធម៌ពិតប្រាកដអញ្ចឹងញោមគ្មានឈ្មោះបណ្ឌិតគេញោមគ្មានឈ្មោះអ្នកប្រាជ្ញអ្នកចេះគេទេដូចអាបាយញោមបាយមួយចានពេញហើយអត់សរសេរដាក់ថាស្អីអញ្ចឹងញោមរងហើយណាញោមណាឧបមាណាញោមយកអានេះវិញប៉ិនម្នាក់ម្នាក់វាត្បល់ក្បាលគ្នាយកតែពាក្យសរសេរនេះអាបាយពិតប្រាកដអត់អត់យកអញ្ចឹងបានខ្មែរយើងដើរថយក្រោយគេដើរទៅមុខយើងដើរថយក្រោយកន្លែងហ្នឹងចាញ់គេកន្លែងហ្នឹងណាត្រង់ហើយណាហើយអារបៀបហ្នឹងដល់គេស្គាល់យើងអញ្ចឹងទៅគេស្រួលហើយឃើញណាគេស្រួលគេឲ្យតែឈ្មោះយកចុះហែងយកចុះគេស៊ីមែនតែនគេឲ្យឈ្មោះយើងកណេះញោមរងហើយទៅធ្វើបុណ្យទៅធ្វើបុណ្យលោកម្ចាស់បញ្ចូលញោមថាអូញោមប្រកែធ្វើបុណ្យណាញោមបុណ្យចាំបុណ្យញោមមានតែឈ្មោះឯងអាសភាវៈបុណ្យរបស់ញោមពិតប្រាកដក្នុងវិធ័យចិត្តសេរូមានទេបុណ្យដល់លោកម្ចាស់ថាញោមអូញោមប្រកែធ្វើបុណ្យណាញោមឆ្លាតណាស់ញោមបានអាពាក្យហ្នឹងមកបាត់បុណ្យសភាវៈដែលប្រព្រឹត្តទៅខាងក្នុងសេរូប៉ុន្តែបានតែឈ្មោះប៉ុណ្ណឹងបានណាកាន់យកទៅផ្ទះម៉ែអើយសំបាយញ៉ាំមកក្លៀនបាយអស់ស៊ីទៅកូនស៊ីទៅម៉ែម៉ែអញ្ចឹងស៊ីទៅអាបាយម៉ែអញ្ចឹងបាយអញ្ចឹងបាយពិសេសអញ្ចឹងគេអញ្ចឹងណាបាយមេត្តាមេត្តាផ្សាយមេត្តាអាសភាវៈជាមេត្តាមែនតើគ្មានទេមានពាក្យថាមេត្តាមានអូយសោតជាងគេជាងឯងទៀតមេត្តាមេត្តាប៉ុន្តែភាវៈដែល process ទៅជាមេត្តាក្នុងវិថីចិត្តរបស់ខ្ញុំមានទេរោនេះហើយខ្មែរយើងធ្លាក់ខ្លួនដល់ហ្នឹងអាយុអូខេមិនទទួលយកការពិតទៀតប្រាប់ថាអញ្ចឹងហើយមិនទទួលយកទេមិនឆែកមើលទេបានបតិចប្រដាសាអាត្មាល្អហើយតែអាត្មាប្រាប់ទៅឲ្យជេរអាត្មាវិញអាត្មានៅតែប្រាប់បើអ្នកផ្សេងគេជួយប្រាប់ហើយអាត្មាប្រាប់ទៅសច្ចៈធម៌ធម៌ពិតវាវៈពិតមកដៀលអាត្មាឈួតណាប់ភ្លើកាច់សាហាវបំផ្លាញចេះបំផ្លាញចុះប៉ុន្តែអាត្មានៅតែប្រាប់អត់
ចេះចេះនៅតែប្រាប់ប៉ុន្តែអ្នកផ្សេងគ្មានណាគេប្រាប់ទេតែនៅតែប្រាប់នៅតែប្រាប់ញោមណាដែលគាត់យល់បានគាត់យកអាបាយពិតប្រាកដឈប់ល្មមឈប់ហើយនេះដូចចង់និយាយពីព្រហ្មវិហារធរនេះព្រហ្មវិហារធរនឹងឲ្យមានធរនឹងប្រសេះទៅប្រព្រឹត្តទៅពិតប្រាកដណាពិតប្រាកដក្នុងនាមញោមជាបុព្វការីគុណគំទៅរវល់រឿងកូនដឹងគុណមិនដឹងគុណកតាបកិច្ចរបស់ញោមញោមចាំបាច់ត្រូវញ៉ាំងធរនឹងឲ្យប្រព្រឹត្តទៅក្នុងវិថីចិត្តរបស់ញោម first រឿងកូនរបស់គេគេដឹងគេតបអានឹងរឿងរបស់គេទេញោមកំភៃកំព្រួយញោមគេតែភ័យខ្លាចកូនមិនដឹងគុណខ្លាចកូនមិនដឹងគុណមិនភ័យពីរឿងខ្លួនឯងមានអខដែលជាគុណដល់គេនឹងមានអត់មើលអីបន្តិចនេះបញ្ហាកន្លែងនេះចឹងបានឥឡូវលែងហើយលែងខូចពូជខូចចម្បោខ្មែរអស់ខូចសែនខ្មែរអស់ខ្មែរពីដើមពូជជាអ្នកដឹងគុណពូជមានព្រហ្មវិហារធម៌មេត្តាករុណាបើសិនជាមែនតើណាសិក្សាប្រវត្តិសាស្ត្រហើយក៏ឃើញធ្លាប់ជួបចាស់ចាស់អីខ្លះខ្លះដែរនៅសល់មនុស្សល្អដោយអាត្មាសាលើកតំណាលពី80ជាងតិចតួចពីចាស់ចាស់ពីចុះពីខ្មែរប្រហមមកអូល្អល្អអោះជួបគាត់4 10នាក់ដែរហើយបើនិយាយប្រៀបធៀបថាល្អជាងឥណ្ឌាល្អជាងទៀតល្អជាងឥណ្ឌាទៀតល្អជាងស្រុកព្រះរបស់យើងទៀតណាស្រុកគ្រូរបស់យើងទៀតណាជនជាតិខ្មែរពិតប្រាកដល្អមែនដ៏មេត្តាព្រហ្មវិហារធម៌ស្នាមញញឹមអីហ្នឹងញោមមើលដល់មើលអាប្រាសាទដែលសរសេរឆ្លាក់ក្នុងចរិតរបស់ខ្មែរជីវភាពរបស់ខ្មែរពីសម័យដាប់ដាក់នៅក្នុងឃើញអស់ហើយណាឃើញគ្រប់គ្នាណ៎ពីជីវភាពពីការរស់នៅរបស់ពូជខ្មែរអញ្ចឹងអស្ចារ្យណាស់ប៉ុន្តែចាស់ខ្មែរចាប់ធ្លាក់មកវិញចាប់អាឈ្មោះសរសេរហ្នឹងវិញនេះអន្តរាយដល់ថយក្រោយហ្មងចង់បានអាត្មារមមុខអាហ្នឹងរមឃើញសោះពងស្នៅជ្រាវរណាណាអ្នកបំផ្លាញខ្មែរហ្នឹងមិនរងឯងដឹងអាអ្នកបំផ្លាញរងឯងបើដឹងឯងប៉ណ្ណាណានាំអាចមុនគេទៅរអាហ្នឹងលែងផ្លោតហ្នឹងលែងផ្លោតហ្នឹងខ្ញុំឃើញស្អីក៏អញ្ចឹងដែរឃើញវាទៅជាខ្លាំងខ្លាយទាំងអស់ខ្ញុំចង់គេបានណាលើគេបានថាស្រុកយើងអញ្ចឹងដែរឬក៏អាត្មាជាថាខ្ញុំនៅក៏សួរខ្ញុំគ្នាច្រើនពេកបាក់ឆ្លើយដាច់គុណមិនវិញទេខ្ញុំក៏ណាជាថាឬមិនចឹងតែប្រកបតែគុំចាស់ឬប៉ុតគឺទេចាក់ថោមានប្រកបគុំចាស់ទៅមានប៉ុតប៉ុណ្ណាដូចរងាអញ្ចឹងដាច់គុណឃើញណាថាគេដាក់សន្តិភាពថាស្រុកគេនឹងសន្តិភាពអាការពិតប្រកបសន្តិភាពអីគុណតែពិតប្រកបអាសភាវៈដែលប្រព្រឹត្តទៅជាសន្តិភាពតាមវិថីចិត្តរបស់ប្រជាពលរដ្ឋអីមានទេតាមមានទេប្រកបមានទេបាទវិថីបើនិយាយតាមវិថីចិត្តគឺអត់តែម្ដងគុណចាហើយចូលដល់ពេលពាកគេណាកន្លែងណាក៏អอฟហ្វិសណាក៏ឃើញដែរហ្នឹងឃើញឃើញអញ្ចឹងឯងដូចក្នុងកណ្ដាលឧទាហរណ៍មិញណាខ្ញុំកណាខ្ញុំកណាប្រកបគុណចាមានសភាវៈខាងខៅទេតែសំខាន់សន្តិភាពរបស់វិថីចិត្តសន្តិមត់អាមន្តភាវៈហ្នឹងអាសន្តិមត់ខាងក្រៅក៏ណាខ្ញុំសន្តិមត់គឺបរមត្តខាងក្នុងអាហ្នឹងសន្តិមត់មានទេប៉ុន្តែសច្ចៈដែរប៉ុន្តែសច្ចៈសមតិសច្ចៈហើយសច្ចៈវាសន្តិមត់ខុសហើយសភាវៈភាវៈមានសន្តិភាពមកពីណាប្រជាជនក្តៅក៏គុករស់នៅភ័យខ្លាចសម្បិតតែនិយាយមាននិយាយផងដែរគុណណាមាននិយាយផងរស់នៅឡើងរួញអស់ហើយអភិនិច្ចគ្រប់គ្នាអស់ហើយបាក់ជំថាជំងឺបាក់ស្បាតអស់ហើយមិនហ៊ាននិយាយផងឮតែមាត់ខ្ញុំកណាអាត្មាថាធំធំតិចជាកិច្ចមិនហ៊ានមកផងតែគេថាទៅរៀនមួយលោកហ្នឹងរឿងឡោះចុកគុកឡោះណាតែប៉ុណ្ណឹងតែប៉ុណ្ណឹងហើយសន្តិភាពសន្តិភាពនេះរឿងនេះចាំឃើញហើយឃើញរៀនបានតែពាក្យ
ហើយចេះតែតាមពាក្យគេថាគ្រប់ទីកន្លែងគ្រប់រូបភាពសម្រាប់សង្គមយើងគឺបានបែបហ្នឹងហើយវត្តនិយាយថាវត្តព្រះសង្ឃព្រះសង្ឃព្រះសង្ឃតែឈ្មោះទេប៉ុន្តែវិធ័យចិត្តជាព្រះសង្ឃមានណាសេរ៉ូសេរ៉ូសេរ៉ូហើយយកពាក្យទៅដាក់ទៅសន្មតពាក្យថាព្រះសង្ឃទៅសន្មតលើមនុស្សពាលមនុស្សស្មោករកខូចទាំងពាក្យព្រះទៀតអត់ដោយអាមួយស្គួតប្រកាច់តឡាតែតឡាតែពងតែស្គួតឡប់នេះយកពាក្យទៅដាក់ព្រះសង្ឃខូចមេរៀនប្រពុតអស់ខូចស្រះសរីបុតខូចមុខកលៀនកនាមរបស់លោកលោកមិនខូចទេលោកព្រះអរហន្តអស់ហើយខូចពនាមលោកអាសន្នមត្តពីដើមព្រះសង្ឃព្រះសង្ឃព្រះសង្ឃរតនៈសន្នមត្តទៅលើវិធ័យចិត្តណាសង្ឃោវិសុទ្ធោវរតៈខណៃយ៉ាសន្តិន្ទ្រិយោណានោះណាបានព្រះសង្ឃចុះព្រះសង្ឃគេឥឡូវមិនវិញមានតែពាក្យទេណាកញ្ញាណាកូនកញ្ញាណាកូនមើលរឿងអីមួយមកតែកូនមើលរឿងអីមួយណាថាដែលថាថាអញ្ចឹងហើយវាប្រព្រឹត្តទៅជាសភាវៈជាអញ្ចឹងហ្នឹងមានទេមិនមានទេបើណាថាសរោទេហេតុផលនឹងហើយដែលបែបមនុស្សរង្វេងខុសពីការពិតអស់ខុសពីសច្ចធម៌អស់បំពេញវិញអស់នេះនៃស្គាល់ការពិតបានទាំងអស់ហើយគឺរៀនសច្ចធម៌បច្ចេកណាគឺរៀនសច្ចធម៌នេះបណ្ដានេះហើយអញ្ចឹងមកពង្រីកសក្តីប្រកេនជូនអត់ទលាយតែចឹងងាកមកយើងវិញងាកមកយើងវិញព្រំវិហារធម៌ចឹងខ្ញុំដាក់ធម៌ហ្នឹងឲ្យក្នុងខ្លួនទៅធម៌ហ្នឹង process ក្នុងខ្លួនខ្ញុំទៅខ្ញុំនៅក្នុងផ្ទះមែនខ្ញុំដាំស្លមែនខ្ញុំបោសសម្អាតផ្ទះមែនប៉ុន្តែកិច្ចការរបស់ខ្ញុំទាំងអស់ហ្នឹងជាការងារមិនច្របូកច្របល់ជាមង្គលដោដាញោមចម្រើនបុណ្យបានគ្រប់ពេលវេលាបញ្ជាក់ថាញោមមានព្រហ្មវិហារធម៌ក្នុងវិថីចិត្តបញ្ជាក់ថាវិថីចិត្តរបស់ញោមបុណ្យជាប្រចាំណាញោមប្រាថ្នាសេចក្តីសុខដល់កូនដល់ចៅញោមញោមខ្លាយទៅជាព្រះរបស់កូនញោមញោមខ្លាយទៅជាទេវតារបស់កូនញោមញោមខ្លាយទៅជាគ្រូរបស់កូនញោមញោមខ្លាយទៅជាព្រំរបស់កូនញោមញោមបង្ហូរពរជ័យឲ្យកូនចៅរបស់ញោមសុខដុមរមនាគ្រប់ពេលវេលាបើសិនជាញោមត្រូវការសេចក្តីសុខដល់កូនចៅញោមពិតប្រាកដមែនព្រំវិហារធម៌នេះសំខាន់ណាស់ជាពរជ័យជាវត្ថុស័ក្តិសិទ្ធិដែលប្រោះព្រំឲ្យកូនចៅញោមត្រជាក់ត្រជុំគ្រប់ពេលវេលាកូនចៅទាំងឡាយណាគេបូជាចំពោះព្រះនេះព្រះពុទ្ធព្រះអរហន្តពិតប្រាកដប្របាក់នឹងរស់សម័យកាលនេះប៉ុន្តែព្រះគឺញោមព្រះគឺព្រហ្មវិហារធម៌ដែលប្រព្រឹត្តទៅក្នុងវិថីចិត្តរបស់ញោមងាយនឹងបានត្រាស់ដឹងណាស់ញោមតែត្រាស់ដឹងនឹងគឺញោមឈ្មោះតែត្រាស់ដឹងហើយព្រហ្មវិហារធម៌ជាព្រះរបស់កូនញោមមិនព្រះទូទៅទេប៉ុន្តែមាននាមថាជាព្រះរបស់ខ្ញុំបានត្រាស់ដឹងជាព្រះដាក់តែព្រំវិហារធម៌4ទៅខ្ញុំបានត្រាស់ដឹងជាព្រះហើយមិនព្រះសាធារណៈទេព្រះរបស់កូនខ្ញុំព្រះរបស់ចៅខ្ញុំព្រំរបស់ចៅខ្ញុំព្រះព្រំព្រះត្រាស់ដឹងណាជាទេវតាណាជាគ្រូដើមកូនញោមមានបញ្ហាស្ដោះផ្លុំផែតមកផែតពីផែតព្រះចង្រៃព្រះចក្រអស់ហើយតែត្រូវការអញ្ចឹងណា
thầy chào cả chắc nhau chỉ vật bao nhóm cầm cua sa nhóm cây nhóm bật nà chắc này bật nà sọc tàu cột chào nhóm chẳng bật nà ấy nhóm prang ru hoàng ấy chẳng đặt cho ngọt mà đẹp nè cây đầm bay con chào nhóm chắc ấy Na tiền là phải như cho bà thò năng đặt tàu prup như chẳng về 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 phô rập hàng chẳng mấy con nó sẽ sơ ấy tiền nó mà vì mình đã bàn riêng tàu vật thàn chẳng ấy lừa thàn chẳng ấy tầm số nhóm khám đại bàn sạp không tìm được tìm mùi ấy này và tham gia tê sân áo hóa phần mình tê hình chân đấy bị đám có mình đo năng tê cần là đùm nam năng á phần mình đo năng tê với mình chấp ba chạy đôi sọc tháng ngày năng tê tê lỡ năng chấp ba chạy thế nhé do mọi bàn bây giờ chứ bà dương ta ta sạ mà thạ bị pa sanh năng quy tham bích ai do mà pra ta ngon hơn em á trong sầm ran có sao tu tơ có bán sầm ran sạ mà thạ nó có bán vậy ở bàn bây giờ nhé bây giờ hai nhóm mê ta cả rô na mụ tì ta ủ bệ kha năng nhóm lư rồi tăng ai tê vẫn tay rồi biệp chùm ra nó nhóm nghe nặng cạt na chấm po côn chấm po chào nhóm nó thò nó chọn nghe nặng cạt na sầm rạp nhóm nó về thò mà chết mau chẳng complete nè nằm nè đáp án này nè nè lục prea cái đáp bị cái đáp lục prea sao đáp prea sao nè prea mình ตรงตราสัมไดโชน้องเป็นแปลอังนะสัมไดมามาสัตว์แปลเนี่ยแม่นยัยประจายประโจนะนะโยมเป็นโชน้องจิตแปลระบาคนโยมะเนี่ยนาเป็นยังไงคนระบาโยมโยมคลายแต่จิตแปลให้ไม่ไม่เรียนประพุทธไม่ไม่แคล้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 ฮ่าเรียนเมเรียนพระพุทธบอกอาจารย์จะได้อดทุบบ่อนจะสมนี่จะสมนู in your hand in your hand in my hand ต้องกันดับได้หรือเปล่าโยมคลังไอ้เสียงเบืองไอ้นี่มาคลังเรื่องจังจังนะบ้านบ้านตรมตรึไปโยกำลังจะเธอคลังอัดไปยาวไอ้มาคลังเรื่องจังไหมโยมมาคลังคลังจังจังวิ่งมาปนาวินนะโยมได้โยบานหาโยมได้ตำนากาท่อนองบานจีบจำหายเชดลาโนโมตันนี้หายจำร้านแทนเตียนโยมได้มันตอนจำร้านบ้านจับดาวให้โยมได้ปรองเปรียบคลายตัวจีบปปกาไรจนหรือเปล่าโปรดบอกเจ้าโยมปรองก่อสร้างสังคมครัวซะจับดำเรียนในฉบับหล่อให้บ่มันตอนเมียน้องเต้ยโยมพรหมเฮียท่อจมพัวมัดแพะโยมจมพัวปกมาได้โยมโยมประบ้านเหม็นเมียนท่อน้องเมียนเต๋อปกมาได้เลี้ยงกับบ้านได้จมพัวโกนเสจมพัวโกนก้นจมพัวน่ะจมเป็นขลุ่นเยอะน้องสอกหางท่อนี้อาจิมเรียบอาจูดประเกณฑ์ท่าโยมลงมาจ้าเทคเมื่อแต่ท่อน้องวิจัยจัดว่าโยมเมียนก็สอมาประสานเมื่อแต่นั้นก็ดังได้ก็ดังได้นะนี่ให้กันหลายอ๋อจ้าโยมจึงจำโกนจึงจำเจ้าโยมกิจปีอาก็สานโยมมาจึงจำได้พรหมเฮทอนี้จึงจำได้ก็สานจึงจำนี่สบายคลายจิการุจกตุกสบายนะชีวิตครัวซาบะโยมโยมมีพรหมเฮียทอสบายนะให้สบายเหมือนสบายจอบการมาตอนนะฮะสบายคลายกิการรุดประตุกต่างๆนี่สกดมรมมณีขนมวัดนะเตยจมวยคณิละโหดจิโกนเจ้าปกมาได้ฟองโอนนางเย็ดแดนตาละตลอดสกนงวัดละโหดสบายละโหดสบายคลายกิการรุดประตุก
ណាចិញ្ចឹមគ្រួសារណាចិញ្ចឹមអាហ្នឹងចិញ្ចឹមផ្លូវហ្នឹងគេចពីតណ្ហាបានហើយគេចពីលោភៈបានហើយមេត្តាសត្រូវចិត្តរបស់មេត្តាគឺរាគៈគឺលោភៈគឺឧបាទានតើលោកញោមចិញ្ចឹមកូនចិញ្ចឹមចៅរបស់ញោមដោយព្រហ្មចារ្យខ្ញុំគិតពីតណ្ហាពេជ្ររាគៈគិតពីតម្រេចគិតពីអកុសលបានហើយនេះជាធម៌មួយដ៏អស្ចារ្យសម្រាប់ជីវិតប្រចាំថ្ងៃជីវិតញោមមានតែពីរយ៉ាងដែរមានតែពីរដែរបើញោមចិញ្ចឹមជីវិតញោមចិញ្ចឹមគ្រួសារញោមក្នុងកូនចៅរបស់ញោមមានតែពីរទេបើមិនញោមមិនចិញ្ចឹមដោយព្រហ្មចារ្យប្រកាសណាស់ញោមចិញ្ចឹមដោយតណ្ហាតែពីរជម្រើសហ្នឹងតើញោមចិញ្ចឹមដោយព្រហ្មវិហារឬញោមចិញ្ចឹមដោយតណ្ហាគឺរោគៈសត្រូវចិត្តរបស់មេត្តាគឺរាគៈសត្រូវឆ្ងាយរបស់មេត្តាគឺទោសៈមេត្តាមានសត្រូវពីរដើរទៅដឹងកូនទៅដឹងចៅរកប្តីរកប្រពន្ធឲ្យកូនឲ្យចៅនេះព្រហ្មវិហារធព្រហ្មវិហារធប្រាប់កូនព្រហ្មវិហារធកូនសង្គ្រោះគ្នាដោយព្រហ្មវិហារធសង្គហធបកើតគ្រួសាររបស់កូនសិរីសួស្តីទេវតាបង្ហូរពរជ័យគ្រប់ពេលគ្រប់វេលាតោទីឆ្ងាយចិត្តមានមិត្តភ័ក្តិទេវតាជួយប្រោះព្រំថែរក្សាគ្រប់ពេលគ្រប់វេលាជីវិតរបស់កូនមានសេចក្តីសុខណាស់ដាក់មកនេះហ្នឹងហើយយកនៅទៅប្រាកែលោកបានប្រយាយោណាស់ឲ្យតែគុណនៃលោកម្ចាស់យកទៅទេសនាប្រាប់ញោមអីវិញចូលនិយាយឲ្យប្រុសប្រុសខ្ញុំណាឃើញមានប្រយោជន៍និយាយមានប្រយោជន៍មែនចាប់ណាអញ្ចឹងញោមសាងជីវិតអញ្ចឹងណាញោមអមរិតអីណារៀបចំគ្រួសារកសាងសង្គមគ្រួសារព្រហ្មវិហារធរមេត្តាករុណាមុទិតាឧបេក្ខាមេលើវិញខាយនៅ compassion ផ្ដើមឲ្យត្រជាក់ត្រជុំក្នុងជីវិតរបស់ញោមហើយបើញោមមិនចេះហើយទៅប្រាប់បងប្អូនញោមញោមប្រកែមានប្រសាសន៍វាក្មិនទៅប្រាប់មិត្តភក្តិប្រាប់បងប្អូនញោមមិនចេះអស់ព្រមវិហារធោតែម្ដាយមិនសូវប្រកែប្រាប់គាត់ទៀតមិនគាត់ប្រកែគាត់ប្រកែចិញ្ចឹមកូនចិញ្ចឹមចៅគាត់ហើយបានគាត់នេះនឹងប៉ុន្តែគាត់មិនចេះញាយហើយបានគាត់ចេះធ្វើណាញ៉ាំអារមោទនីញ៉ាំណាញ៉ាំប្រុសប៉ុណ្ណឹងបានណាមិនដល់គាត់ប្រុសម្ដងណាមិនប្រុសណាំព្រមហេធរណាពីរយ៉ាងជាអារម្មណ៍របស់សមថៈផងជាអារម្មណ៍ជីវិតប្រចាំថ្ងៃអស្ចារ្យយកសមថៈតអេបាទបច្ចុប្បន្ននេះមិនទាន់សុខអងប្រិយជនណាលេងមកក្រុមគ្រួសារមើលសុខឲ្យ full ពេញមកផ្ទះមកមិនស្រួលជាងហ្នឹងទៅសុខម្នាក់ឯងជាក្លេសឆេះស្អីហើយនោះយកមកប្រើទាំងអស់គ្នាមកសិនមើលចេះប្រើនៅណាមុននេះគាត់មិនចូលរួមទាំងមើលបងរីកសេចក្តីក្នុងប្រទេសណាណៃសារក្រៅគឺនោះណាមុនទេមានចូលរួមជាខ្លាទៅយល់បានទេយល់បានហើយបណ្ដាសង្ខេបប្រភេទប៉ុណ្ណឹងបាទបងយល់ឲ្យច្បាស់គណាមុននេះមានអីអរគុណមកណាមកណាសុំតមស្ការអញ្ចឹងនឹងអនុមោទនីគុណធម៌របស់ខ្ញុំចាស់ដែលសេចក្តីគ្រប់ចាស់ខ្លាសូមអរយោក៏នឹងអនុមោទនីគុណធម៌របស់យោគ្រប់គ្រប់គ្នាដែលកំពុងសិក្សាពធក្នុងឱកាសនេះនៅឡាយពីថ្ងៃមុនពីខែមុនអនុកម្មឡើងទៅគូបបាបញ្ញុលសិក្សាប្រាប់ជាញាតិថា
តើនិយាយទៅតាមដំណើរវិថីចិត្តគឺប្រាប់គ្រប់ខណៈចិត្តបាទនិយាយដោយសយោគឺប្រាប់ដោយញឹកញាប់ប្រាប់គ្រប់ខណៈចិត្តគឺបានន័យថាកុសលនៃចិត្តកើតឡើងពេញចិត្តនិងពាសច្ចៈធម៌ទោះបីសម្ដែងពីអ្វីក៏ដោយគឺគុណធម៌និងសច្ចៈធម៌កំពុងមកពិតទៅក្នុងវិថីចិត្តនោះហើយថាពង្រៀនគ្រប់ខណៈចិត្តគ្រប់វិថីចិត្តទាំងអស់ធម៌ណាមួយកើតឡើងវាស៊ីចង្វាក់គ្នាវាជួយទ្រទ្រង់គ្នាទៅតាមដំណើរសភាវធម៌និងសច្ចៈធម៌ទោះបីសម្ដែងអំពីព្រហ្មវិហារធម៌ទាំង4នេះក៏ដោយធម៌ដែលកើតឡើងព្រមនៅក្នុងគណៈដែលកើតរួមជាមួយព្រហ្មវិហារធម៌នឹងមានប្រមាណគឺប្រកបឡើងទៅជាមួយគ្នាជួយទ្រទ្រង់គ្នាឲ្យកើតឡើងបានជាពិសេសដោយលោកគ្រូម្ចាស់សាលើកថាមេត្តាប្រកបដោយឧបេក្ខាបើមិនមានឧបេក្ខាកើតនៅក្នុងមេត្តានឹងទេមេត្តាក៏មិនអាចប្រព្រឹត្តទៅបានដែរគឺមេត្តាការស្រឡាញ់ចំពោះមនុស្សសត្វទូទៅមិនរើសមុខនេះនិយាយទៅតាមដំណើរសច្ចធម៌ហៅថាមេត្តាអបមញ្ញាតិគឺមិនកំណត់ថាសត្វណាជាសត្វណាទោះបីនរកប្រេតទេរឆានអសុរកាយកើតឡើងនៅក្នុងភពនេះក្តីក្រៅភពក្តីគឺនិយាយចំពោះទៅសច្ចធម៌របស់ព្រះពុទ្ធជាម្ចាស់គឺលោកគ្មានរើសអើងស្រឡាញ់ជីវិតលោកយ៉ាងណាសត្វដទៃក៏មានមេត្តាយ៉ាងនោះតែចុះហេតុអីក៏ព្រះពុទ្ធបើស្រឡាញ់សត្វអញ្ចឹងហេតុអីក៏ទៅផ្ទូមានសត្វខ្លះឲ្យបានត្រាស់ដឹងសត្វខ្លះមិនព្រះពុទ្ធមិនទៅទូមានមិនចាំរើសបាក់រើសពួកអញ្ចឹងនេះញាតិញោមទាំងឡាយប្រកបជាយល់មិនទាន់ដល់ដំណាក់កាលសច្ចធម៌នឹងទេលោកគ្រូម្ចាស់បញ្ជាក់កន្លែងនឹងញាតិញោមខ្ញុំកណានោះចាំបានប្រពន្ធមុននឹងនិមន្តតាលោកមើលបនិស័យរបស់សត្វលោកថាតើសត្វណាមួយមាននិស័យដែលថាគាត់ទៅប្រោះទូមានបានបើសត្វណាពោពេញទៅដោយវិថីចិត្តឬចវនចិត្តជាអកុសលសត្វប្រពន្ធទៅទូមានបើជាសត្វនោះប្រមាថមើលងាយប្រពន្ធដោយហេតុណាមួយបទុសរាយចំពោះប្រពន្ធសត្វនោះកាន់តែធ្ងន់ធ្ងរទៅធ្លាក់ទៅដូចជាបំថ្មសង្កត់ពីលើរាប់រយរាប់ពាន់ធំសង្កត់ទៅធ្លាក់ទៅក្រោមទៅទៅក្រោមទៅដុំថ្មគឺអកុសលឯងសង្កត់មិនអោយងើបរួចទេមនុស្សហើយប្រពុតមិនអាចទៅទូវិតពេញទៅអត់ទេនោះបានន័យថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនសត្វទាំងឡាយមានកម្មដែលខ្លួនបានកសាងហើយតែនៅទទួលយ៉ាងនោះចំណែកសត្វដែលមាននិស័យលោកប្រោតទូមានបានទៅតាមដំណើរសច្ចធម៌នៃវិថីចិត្តកំពុងប្រព្រឹត្តទៅនេះគឺជាសច្ចធម៌របស់ពុទ្ធលោកមិនមែនស្អប់សត្វណាទេគឺប្រោះបានទៅតាមនិស័យដល់ពេលហើយព្រឹកការដែលរីកហើយត្រូវទឹកសន្សើមក្នុងពេលព្រឹកថ្ងៃនេះរីកស្រស់ស្រាយតែម្ដងនេះគឺជាសច្ចធម៌គឺប្រោះព្រំទឹកមុនគឺសច្ចធម៌បន្តិចទៅសត្វនោះមានបញ្ញាភ្លឺថ្លាចាស់រីករាយដោយផ្កាទីនេះរៀបរាប់ថ្លៃយ៉ាងណាសច្ចធម៌របស់សច្ចធម៌សម្រាប់យើងពុទ្ធជនគលដំណើរទាំងអស់គ្នាគឺចង់បានកន្លែងនេះកាលណាចង់បានកន្លែងនេះដោយសច្ចធម៌វាជាកុសលវាជាឆន្ទៈក្នុងកុសលដោយសមណោវាជារឿងសច្ចធម៌តែប្រសាទទាំងឡាយគាត់តែចង់បានតែល្អតែល្អចង់បានតែល្អតែល្អតែអត់ធ្វើមិនមែនជាសច្ចធម៌ទេវាជាអកុសលសត្វទៅវិញអញ្ចឹងអ្វីដែលសំខាន់បំផុតទីមួយលោកគ្រូម្ចាស់បានបញ្ជាក់ហើយត្រូវមានមេត្តាចំពោះខ្លួនយើងសិនមានមេត្តាចំពោះខ្លួនយើងសិនចេញពីខ្លួនយើងហើយទៅមើលឃើញមេត្តាខាងក្រៅមេត្តាខាងក្រៅទៅអាចប្រព្រឹត្តទៅបានបើមិនមានមេត្តាចំពោះខ្លួនយើងទេមិនមានមេត្តាចំពោះអ្នកដទៃឡើយទោះឲ្យបាយឲ្យនំឲ្យនេះចំណីយ៉ាងណាក៏ដោយក៏អត់មានមេត្តាដែរព្រោះចិត្តនៅតែប្រកាន់អញទៅមានឧបាទាននៅមានមាននះនៅឡើយនៅមានរូបភាពនៅក្នុងនឹងនៅឡើយ
ដូច្នេះអត់មានទេអត់មានមេត្តាធម៌ទេគឺនៅតែប្រកាន់ចង់បានមុខចង់បានមាត់ចង់បានយសស័ក្តិចង់បានកិត្តិយសចង់ឲ្យបានកូនសរសើរឬក៏ប្រាថ្នាថាធំឡើងចិញ្ចឹមកូនឲ្យកូនមើលថែទាំអញជាពិសេសមនុស្សទូទៅនៅកន្លែងនេះគឺ100អ្នកចង់ទាំង100ថាមានសក់ខ្លះគឺកំណត់របៀបនោះគឺច្រើនតែរបៀបនឹងនឹងកណាក៏អត់យល់ដែរអត់យល់សោះទើបតែបានសិក្សាវត្ថុទេទើបយល់កន្លែងនឹងទើបយល់កន្លែងនឹងប៉ុន្តែអត់ដែលនៅឃើញខឹងម៉ែនៅឃើញខឹងអូទេតែស្លាប់ខឹងស្លាប់ស្លាប់ខឹងម៉ែស្លាប់ខឹងអូស្លាប់ខឹងស្លាប់ខឹងក៏កាលណាគាត់ប្រើធ្វើនេះធ្វើនោះអីចឹងទៅមានការខឹងប្រើទៅខ្ញុំបងប្អូននំប្រើប្រើទៅខ្ញុំហើយគឺស្លាប់ខឹងអញ្ចឹងស្លាប់ខឹងប៉ុន្តែអត់ជេរប្រមាថតែឌីលគាត់យ៉ាងម៉េចយ៉ាងម៉េចអត់ដឹងអត់ដែលជាខែលួននៅទួចមិនទាន់ដឹងក្តីមិនដឹងបើថាធំដល់អត់ដែរទេអត់ដែរអត់ដែរទេគាត់នៅឃើញថាម៉ែអូមានគុណម៉ែអូមានគុណម៉ែអូមានគុណនៅឃើញតែគាត់ណាស់មានគុណតែប៉ុណ្ណឹងហើយក្នុងចិត្តថាមួយជីវិតនឹងគឺរក្សាថែទាំលោកឪពុកម្តាយនៅក្នុងជីវិតខ្លួនឯងដែលកំពុងរស់នៅតែនេះជាវិថីចិត្តទោះបីមិនបានថែទាំបន្តក៏បានផ្ញើបច្ច័យលុយកាក់ទៅតាមមានតាមបានតាមសមត្ថភាពដែលខ្លួនឯងប្រព្រឹត្តទៅបានគឺសូម្បីចំណងពពកនៅពពកសួរផ្ទាល់ក្នុងមុខនេះជាសច្ចធម៌មិនមែននិយាយអួតថាណាឯងបើគេឲ្យសម្លាប់ម៉ែអូនណាឯងណាឯងហ៊ានសម្លាប់ទេពពកសួរចឹងឯងពួកឆ្លកឃុំពួកឃុំឃុំលោកឃុំឯនឹងហើយគេភ្លេចគណៈឃុំចំណងពពកសួរថាបើគេឲ្យសម្លាប់ម៉ែអូនណាឯងណាឯងហ៊ានសម្លាប់ទេថាខ្ញុំអត់ហ៊ានសម្លាប់ទេម៉ែអូខ្ញុំជាអ្នកមានគុណរបស់ខ្ញុំបើសិនជាអ្នកឯងសម្លាប់ខ្ញុំហើយឲ្យម៉ែអូខ្ញុំរួយខ្លួននឹងក្នុងសោកចិត្តហើយអ្នកឯងសម្លាប់ខ្ញុំចុះតែពុកម្ដាយខ្ញុំអ្នកឯងលែងខ្ញុំប្រកាសចេះហ៊ានហើយអ្នកឯងសម្លាប់ខ្ញុំអ្នកឯងលែងពុកម្ដាយខ្ញុំតែក្នុងនិយាយនឹងពេលហ្នឹងគឺចិត្តជាកុសលចិត្តជាកុសលក៏និយាយអញ្ចឹងកាលនោះមានភ័យខ្លាចក្នុងខណៈហ្នឹងពេលដែលនិយាយគឺអត់ភ័យខ្លាចតែសួរថាតើការអត់ភ័យខ្លាចហ្នឹងប្រកាសចេះអត់មែនពេលនោះមាននោះមានប្រកាសចេះភ័យខ្លាចនោះមានភ័យខ្លាចប៉ុន្តែក្នុងពេលហ្នឹងគេនិយាយតតាំងមុខចង់ដល់ចឹងម៉ែក៏ហោមហ្នឹងងើបមើលមុខងើបមើលមុខទៅថាម៉ែឯងលះកាត់មិនតាន់អាចស្លាប់ទេឯងនៅជាប់ឯងមិនតាន់បែកខាតជាមួយខ្មាំងទេឯងមិនតាន់បែកខាតជាមួយសត្រូវទេអញ្ចឹងឯងត្រូវរៀនបន្តទៅទៀតត្រូវរៀនបន្តទៅទៀតឲ្យចិត្តនឹងបែកស្លាប់អញ្ចឹងឯងមិនតាន់ខ្លាយទៅជាបុគ្គលរឹងមាំបានគេថាអញ្ចឹងកណានៅស្ងៀមតែក្នុងចិត្តគាត់ឯងគឺនៅស្ងៀមលែងតហើយគេថាអរគុណហើយបន្តតែដែលបានប្រាប់ការពិតអញ្ចឹងទៅអ្វីទៅអត់នេះចង់បញ្ជាក់ថាខណៈបើយើងមានកុសលនៅក្នុងចិត្តយើងហើយតែចិត្តយើងខ្លាំងហើយនោះទើបផ្សាយមេត្តាករុណាមុទិតាអរពេកាធននោះទៅអ្នកអតីបានគឺត្រូវចម្រើនកុសលឲ្យច្រើនក្នុងខ្លួនយើងមិនសិនទើបចម្រើនដល់អ្នកតន្ត្រីបានបើមិនចឹងទេធ្វើអ្វីដើម្បីឯងទាំងអស់ធ្វើអ្វីដើម្បីបព្វពួកអញទាំងអស់គ្មានចំពោះសតិតែនេះជារឿងធម្មជាតិរបស់សត្វលោកគ្នាមិនយល់កើតមកទាំងគេទាំងយើងទាំងខ្ញុំកណាគឺអត់យល់កន្លែងនឹងលោកជាប់តាមដំណើរនឹងជាប់តាមដំណើរនឹងគឺធ្វើអ្វីចង់បានទៅបុកមាត់និយាយអ្វីចង់បានតែកិត្តិយសធ្វើអ្វីចង់បានតែខ្លាំងអរគុណអរគុណគិតសាទៅតាមដំណើរសច្ចធម៌របស់នយីរបៀបនេះឲ្យគិតអ្វីទាំងអស់នោះគឺជាធម្មជាតិរបស់សត្វលោកប្រកបណាស់នៅក្នុងជីវិតសពថ្ងៃនេះចេះតែធ្វើអញ្ចឹងអញ្ចឹងទៅអត់មានយល់មានអីអ្វីទាំងអស់អកុសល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 មិនមែនជាការយល់ត្រឹមត្រូវទេតើថាអ្វីទាំងអស់ដែលកើតឡើងហើយទទួលយកការពិតទៅបីយើងធ្វើទៅហើយគេដឹងគុណក្តីបណ្ដឹងគុណក្តីជារឿងដំណើរសុភាវៈធម៌ជាកុសលប្រកាសឡើងហើយទៅក្នុងចិត្តយើងហើយដល់ពុកម្ដាយធ្វើចំពោះកូនធ្វើក្នុងខណៈដែលចិត្តមេត្តាកុសលវាចម្រើនហើយក្នុងចិត្តមេត្តាក៏វាចម្រើនហើយមុទិតាឃើញកូនសប្បាយរីករាយយ៉ាងម៉េចក៏វាកើតឡើងហើយ
នៅក្នុងដំណើរវិថីចិត្តនឹងហើយជាសាច់ទៅហើយបបែកគេដឹងមិនដឹងក្តីទេអើយទៅចិត្តនឹងជាកុសលធ្វើប្រកបដោយវិតករណៈពុទ្ធោពេខាក្នុងកណៈនោះធម៌ទាំង4នោះវាអោបស្ទោបវាប្រមូលនូវសេចក្តីសុខចម្រើនអោយវាហើយជាស្រ័យនៅក្នុងវិថីចិត្តនឹងសុខក្នុងនឹងសុខបច្ចុប្បន្ននឹងសុខបន្តទៅជាតិខាងមុខនិងអនាគតរួចចាក់ផុតទុកទៅតាមដំណើរធម៌នឹងពុទ្ធកត្តាកើតទាំងសូមអរគុណនិងអរគុណសូមអរគុណបាទសុភសិទ្ធសុភសិទ្ធនមោទុំចាគុណាចាំគុណាអរគុណដែលការជួយបណ្ដាมันមានឯនេះទេក៏ខ្ញុំបណ្ដាបច្ចៈបន្ថែមទៀតថាប្រពុតលោកប៉ុណ្ណោះសាក់មានបតិស័យអើយើងមិនបាច់ដល់ប្រពុតទេសំបីតែញោមសំបីតែប្រតិគុណក៏ចាប់ផ្ដើមពលត្រូវធម៌នឹងបណ្ដាបណ្ដាខ្ញុំបណ្ដាមិនអួតអាងខ្លួនឯងឯអស្ចារ្យទេប៉ុន្តែខ្ញុំកណាក៏ពលត្រូវធម៌នឹងបណ្ដាបណ្ដាទីមួយដែលមានឧបនិស្ស័យជាមួយប្រពុតស្របសន្សំអធិស្ឋានជ្រះថ្លានឹងមេរៀនរបស់ព្រះអង្គក្នុងវត្តដាក់មកហើយមួយទីមួយទីពីរបកគលនឹងឯងបដិសន្តិជាតិហេតុកៈបកគលតិហេតុកៈបកគលហើយគ្រប់គ្រាន់ពេលវេលាដែលរួចផុតទុក្ខបានក្នុងដឹកប្រពុតទៅប្រោហើយទៅប្រោហើយដោយបដិជនលោកឡើងយ៉ាងមិនខុសទេគឺមិនបកគលនឹងមិនប្រទុះតបមិនប្រមាទមិនជេរមិនដៀលមិនថ្មាស់ប្រពុតទេតិហេតុកៈបកគលអ្នកប្រាជ្ញទាំងឡាយមានឧបកដកតញ្ញូបកគលជាដើមមានន័យថាតិហេតុកៈបុគ្គលទាំងអស់អ្នកដែលមានឧបនិស្ស័យជាមួយប្រពុតគឺបដិសន្ធិដោយតិវិញញ៉ែព្រះអង្គប្រមាលមើលនិស្ស័យមានឧបនិស្ស័យនេះគឺមានន័យថាអញ្ចឹងទ្វិហេតុកៈមានឧបនិស្ស័យគ្រប់ក៏អត់ទាន់ទេមាននិស្ស័យមិនទាន់មានឧបនិស្ស័យទេមាននិស្ស័យនិស្ស័យកម្លាំងណាpowerful dependent condition powerful dependent condition ឧបនិស្សណាឧបនិស្សយបច្ច័យអញ្ចឹងទ្វិហេតុកនិស្ស័យមិនទាន់មានឧបនិស្ស័យទេនិស្ស័យអត់ទាន់គ្រប់ទេអញ្ចឹងព្រះអង្គមិនទៅប្រោះប្រោះប្រោះជាឧបនិស្ស័យគឺទូទៅមិនសម្ដៅចំពោះឲ្យបុគ្គលនឹងចិត្តហេតុកជីវ័នរដៅចំពោះចម្ងាយប្រមាណយោជន៍ក្តីព្រះអង្គឃើញមកអ្នកហ្នឹងក៏ទៅដែររូបម្នាក់ហ្នឹងបណ្ឌមានអ្នកផ្សេងក្នុងនំត្រានទៀតទ្វិហេតុអាចទៅសំសំឧបនិស្ស័យក្នុងប្រពេលនឹងបានណាប្រោះរបស់ពុទ្ធទៅអញ្ចឹងបាទណាព្រះអង្គស្អប់ស្អប់នៅនេះស្អប់នៅនោះអត់មានស្អប់នៅណាទេដោយព្រះគុណមានកាលណាវិថីចិត្តប្រព្រឹត្តទៅជាកុសលគ្មានស្អប់គ្មានស្រឡាញ់ទេណាស្រឡាញ់គឺស្រឡាញ់ដោយព្រហ្មវិហារធម៌ loving kindness មិនស្រឡាញ់ដោយរាគៈទេស្រឡាញ់ដោយ loving kindness អត់មានលំអៀងទេมันរាប់ថាលំអៀងព្រោះស្រឡាញ់ឯងពីព្រោះស្រឡាញ់លើវិញខែនេះគ្មានលំអៀងគ្មានអតតិធរនៅក្នុងហ្នឹងឯងរៀនធរឲ្យច្បាស់ឲ្យភ្លឺឲ្យស្វាងអត់មានឯងអញ្ចឹងពេលណាមេត្តាហ្នឹងវាខណិតទៅ3ច្រកពេលណាសត្វមានទុក្ខលំបាកមេត្តាករុណាតែពីហ្នឹងឯងលីតប៉ិនផ្សេងចិត្តនៅក្នុងហ្នឹងនៅប៉ុន្តែពីហ្នឹងចេញមកមេតាមុតិតាសត្វចម្រើនមេតាឧបេក្ខាហ្នឹងណាដូចមិញជាដើមសួរថាស្អប់នៅនេះស្អប់នៅនោះអត់ស្អប់ទេប៉ុន្តែសត្វមានកម្មជារបស់ខ្លួនយ៉ាងនេះយ៉ាងនេះយ៉ាងនេះមេតាឧបេក្ខាអត់មានឆ្លោះអត់មានសង្គ្រាមអត់មានពេញតប់យើងពិសោធន៍ពីខ្លួនយើងសពថ្ងៃឧទាហរណ៍ខ្ញុំកណាអាត្មាសពថ្ងៃមិនក៏ក្នុងថ្នាក់ហ្នឹងមិនក៏និយាយច្រើនម៉េះមេតាករុណាមេតាមុទិតាមេតាឧបេក្ខាមានទាំងអស់ក្នុងខ្លួនមាននិស័យជាមួយត្រង់ថាចេះទៅថាទៅអាចយល់បានអាចបដិបត្តិបានអាចបានប្រយោជន៍ចេះប៉ុន្តែក្រៅថ្នាក់នេះទៅចេះទេថាស្អប់គេទេថាអត់ស្អប់ទេប៉ុន្តែចេះទេចេះពីព្រោះគ្មាននិស័យគ្មាននិស័យហើយយើងវាមិនដឹងថាទ្វិអីมันដឹងតាមនងមែនมันបាច់មើលតាមនងគេគ្រប់គេទៅកាន់សាសនាគ្រីស្ទៀនគេទៅកាន់សាសនាមូស្លីមគេទៅកាន់សាសនាអីហើយគេជួបយើងគេមិនទាំងមើលគេគេខ្ពើមយើងគេពេបជ្រាយើងបច្ចៈថាអ្នកហ្នឹងគ្មាននិស្ស័យទេគ្មានឧបនិស្ស័យទេបើមានឧបនិស្ស័យ
ទោះបីគេសាសនាណាគេអីណាគេរីស្ពេកគេកើតរីស្ពេកតែប្រាប់ថាយ៉ាងនេះយ៉ាងនេះគេសួរពីខាលឈើសួររបៀបរបបគេរីស្ពេកគេសួរគេដេញតើយើងស្ដាប់ប្រាប់ពីទីទេតយ៉ាងនេះយ៉ាងនេះណា short process mindfulness យ៉ាងនេះយ៉ាងនេះប្រកបណាស់គេនឹងយកចិត្តទុកដាក់ស្ដាប់គេនឹងសាកសួរយើងយើងដឹងបានថាអ្នកនោះមាននិស្ស័យឬអត់យើងនឹងនិយាយចុះបើគេឃើញទៅគេមិនទាំងរវល់ផងឧទាហរណ៍ដូចញោមញាតិរាល់ថ្ងៃកាន់ព្រះពុទ្ធសាសនាកាន់ព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាអីបង្រៀនអញ្ចឹងគាត់នឹងឈ្មោះថាកម្មហ្នឹងអញ្ចឹងបុគ្គលប្រភេទហ្នឹងយើងដឹងថាគ្មាននិស្ស័យទេអញ្ចឹងអត់និយាយទេសាបទេថាអត់សាបទេសាបមានកម្មជារបស់ខ្លួនណាចាំអត់ស្អប់ទេមិនថាអពេខាអត់រឿងនៃឯងទេណាធ្វើអីទៅទៅគាត់ទៅប្រាប់នេះប្រាប់ទូទៅដូចក្នុងកណ្ដាលយារងថ្ងៃនេះទូទៅទេប្រាប់ទូទៅទេញោមណាមានសាច់ស្នាបានទៅអត់សាច់អត់ទៅញោមណាចង់ជេរជេរទៅឌៀលឌៀលធ្វើអីថាយ៉ាងណាតាមអធិស្ឋានរបស់ខ្លួនទៅសាច់មានកម្មជារបស់ខ្លួនប៉ុន្តែក្នុងនាមជាអ្នកផ្សព្វផ្សាយមេរៀនពុទ្ធក្នុងនាមជាអ្នកបដិបត្តិប្រាប់ក្រែងលោសត្វមានឧបនិស្ស័យជាមួយនឹងមេរៀនហ្នឹងស្រាប់គ្នាអូខេទៅទៅបានប្រយោជន៍បើអត់ទេក៏អត់ទៅនេះក្រំតែញោមក្រំតែលោកម្ចាស់មានកម្រិតគុណធម៌ប៉ុណ្ណឹងកន្លែងហ្នឹងលែងច្រឡំបាត់ហើយលែងច្រឡំហើយបានស្អប់គេទេអត់ទេខ្ញុំកណារដ្ឋអាត្មារាល់ថ្ងៃគ្មានស្អប់អ្នកនេះអ្នកនោះលំអៀងអានេះអត់មានទេខ្ញុំកណារអាត្មានិយាយទៅណាថ្នាក់ដឹកនាំអីចេះចេះភាពល្ងងខ្លៅយ៉ាងនេះលោកសង្ឃយ៉ាងនេះយ៉ាងនេះដោយករុណាអណិតអសោពិតប្រកបឃើញគ្រោះថ្នាក់ណាស់ឃើញទម្លាក់ខ្លួនឯងឃើញបំផ្លាញខ្លួនឯងឃើញបង្កមហន្តរាយហើយឧទាហរណ៍ថាបំផ្លាញជាតិបំផ្លាញសាសនាទោសនេះទោសធ្ងន់ណាស់បាបបាបធ្ងន់ណាស់បាបធ្ងន់ណាស់ធ្វើមនុស្សរាប់ម៉ឺនរាប់សែនរាប់លានអ្នកគេទុកលំបាកដោយសារខ្លួនពេលវិញ្ញាណអន្តរាយដោយសារខ្លួនគេក្អៅក្រហាយដោយសារខ្លួនមានន័យថាខ្លួននឹងធ្វើទង្វើបាបធ្ងន់ធ្ងរណាស់អញ្ចឹងបានព្រះអង្គឃើញទោសនៃអ្នកដឹកនាំដែលមិនប្រកបដោយទុសបិទរាជធរធ្លាក់មហាអវិជ័យធ្លាក់លោហៈគំភីនរុព្រះអង្គអត់លីតណាហើយព្រះអង្គលីតបើព្រះអង្គលីតព្រះអង្គដឹកនាំនឹងដោយទុសបិទរាជធរផងព្រះអង្គនៅតែនៅមិនផងនឹងចោះដល់ដឹកនាំអត់មានធអីសោះអញ្ចេះល្ងឹតតែឈឹងចេះតើវាគ្រោះថ្នាក់ប៉ុណ្ណាទៅញោមគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់និយាយដោយស្មោះត្រង់ចាំមើលតែញោមរបូតទៅញោមគ្មានថ្ងៃត្រឡប់មកថាមិនងាយនឹងមកទេជ្រៅណាស់ញោមជ្រៅណាស់និយាយដោយស្មោះត្រង់ញោមជឿមិនជឿរឿងរបស់ញោមបានដំណើរវត្តដាក់ដំណើរវិថីចិត្តគឺប្រព្រឹត្តទៅយ៉ាងនេះឯងញោមភ្លេចឬចង់ខាងក្រោយនៃជីវិតរបស់ញោមញោមមិនស្លាប់ឬក៏ញោមស្លាប់ញោមចេះតែភ័យខ្លាចដាក់នេះអ្នកនោះសម្លាប់បើគ្មានអ្នកណាសម្លាប់ក៏ញោមស្លាប់ដែរបើគ្មានអ្នកណាសម្លាប់ក៏លោកម្ចាស់សកត់ដែរបើគ្មានអ្នកណាទៅដណ្ដើមក៏លោកម្ចាស់ត្រូវតែបែកអំពីយុះអំពីសាក់អំពីទ្រព្យសម្បត្តិលោកម្ចាស់ដែរជារឿងវត្តៈជារឿងជីវិតសាមញ្ញធម្មតាណាមិនក៏ពិចារណាមិនយល់សោះអញ្ចឹងដើម្បីរឿងរបស់អត្តប្រយោជន៍នឹងសុខបន្តិចបន្តួចហ្នឹងមិនក៏ហ៊ានបំផ្លាញអាសុខធំអញ្ចឹងញោមលោកម្ចាស់និយាយដោយករុណាពិតប្រាកដអត់មានតែចំណែនអត់មានតែឈ្នាននេះអត់មាននិយាយចាក់ដោតដើម្បីក្តៅក្រហាយទេពីព្រោះខ្ញុំក៏ណែអាត្មាក៏មកពីពូជនឹងឈាមនឹងស្រុកនឹងកន្លែងហ្នឹងដែរជាគេមរតកដូនតារួមគ្នាដែរជាឈុនជន់រួមឈាមជាមួយគ្នាដែរហើយខ្ញុំក៏ណែអាត្មាដឹងថាគ្មាននរណាហ៊ាននិយាយហើយគ្មាននរណានិយាយដោយមេត្តាដូចខ្ញុំក៏ណែទេគ្មានទេខ្ញុំក៏ណែអាត្មានិយាយដោយមេត្តាចំពោះសម្ដេចគ្រប់ព្រះអង្គជាអ្នកបួសលោកម្ចាស់គ្រប់ព្រះអង្គជាអ្នកបួសចំពោះញោមគ្រប់រូបដែលជាអ្នកដឹកនាំគ្រប់ថ្នាក់ញោមពិចារណាឡើងវិញអត់តន់ហួសពេលទេញោមពីព្រោះញោមមិនតន់បានប្រព្រឹត្តនៅអនន្តរយកម្មទេញោមនៅមានឱកាសប៉ុន្តែតោះនេះញោមកំពុងធ្វើរាល់ថ្ងៃនេះកម្មដ៏អាក្រក់
6យ៉ាងខ្ញុំប្របេះនោះមួយនោះអមិច្ឆាទិដ្ឋិនោះកម្មដ៏អាក្រក់អា5ទៀតជាអនន្តរិយកម្មញោមអត់ទាន់ប្រព្រឹត្តទេប៉ុន្តែនោះអាចំណុចមួយខាងចុងនោះវាទោសស្មើនឹងអនន្តរិយកម្មដែរគឺមិច្ឆាទិដ្ឋិជាពិសេសនិយតមិច្ឆាទិដ្ឋិញាក់ខ្លួនឡើងញោមអ្វីទាំងអស់នេះប្រកបណាស់ញោមបានមកដោយកុសលវិបាកគ្មាននរណាទៅចំណែនញោមទេអាត្មាសិក្សាបានយ៉ាងច្បាស់ក៏ប៉ុន្តែផ្ទុយទៅវិញអាត្មាអាណិតញោមឲ្យញោមប្រើកុសលវិបាកនេះឲ្យជាប្រយោជន៍សម្រាប់ជីវិតញោមសម្រាប់វត្តញោមញោមសាងព្រៃដ៏ទៀតញោមថាញោមធ្វើល្អអត់ល្អទេញោមអាត្មាឃើញយ៉ាងច្បាស់ញោមគ្មានល្អទេអាត្មាមិនជាអ្នកទស្សន៍ទាយទេអាត្មាជាអ្នកសិក្សាជាអ្នកបដិបត្តិជាអ្នកស្រាវជ្រាវនៅច្បាប់ប្រធមច្បាប់ធម្មជាតិគឺវិថីចិត្តគឺច្បាប់រូបធម៌នាមធម៌គឺច្បាប់អរិយសច្ចៈញោមប្រព្រឹត្តបែបនេះមិនដឹងបញ្ជាក់កលែងណាជាវិថីចិត្តរបស់ញោមប្រព្រឹត្តទៅជាកុសលគ្មានឃើញតើតើសោះទុយទៅវិញអកុសលសុទ្ធណានេះសរុបសេចក្តីមកអញ្ចឹងអត់មានអញ្ញាអត់មានខឹងអត់មានលំអៀងអូស្អប់នេះអត់មានញោមក៏ដូចគ្នាដែរបដិជ្ជគុណក៏ដូចគ្នាដែរលោកម្ចាស់ក៏ដូចគ្នាដែរឆែកមើលឲ្យច្បាស់បើវិថីចិត្តប្រព្រឹត្តទៅជាកុសលជាពិសេសព្រមវិហារធម៌នេះពិតប្រាកដមែនញោមគ្មានលំអៀងព្រោះស្រឡាញ់ញោមគ្មានលំអៀងព្រោះស្អប់ញោមរំគ្មានលំអៀងព្រោះខឹងព្រោះទើសញោមគ្មានលំអៀងព្រោះវង្វេងអកតេធរមិនបានប្រសេះទៅក្នុងវិថីចិត្តរបស់ញោមទេញោមចិញ្ចឹមកូន4នាក់ប្រកបណាស់ស្មើគ្នាទេស្មើគ្នាទេស្រឡាញ់ស្មើគ្នាកូនណាប្រកែប្រកបជាប្រកែកូនណាខ្សោយប្រកបជាខ្សោយកូនណាមធ្យមប្រកបជាមធ្យមញោមប្រាព្រមវិហារធរសង្គ្រោះកូននោះបានដោយស្មើគ្នាមិនត្រឹមតែប៉ុណ្ណឹងទេញោមប្រើព្រំវិហារធរក្នុងក្រុមគ្រួសាររបស់ញោមធ្វើឲ្យចំហាយបនរបស់ញោមធ្វើឲ្យកូនរបស់ញោមចេះស្រឡាញ់គ្នាបងប្អូនដោយស្មោះសរបំផុតដោយអំណាចព្រំវិហារធររបស់ញោមញោមកំចាត់នៅលំអៀងព្រោះស្រឡាញ់ញោមកំចាត់នៅលំអៀងព្រោះស្អប់ញោមកំចាត់នៅលំអៀងព្រោះវង្វេងព្រោះភ័យខ្លាចញោមកំចាត់បានទាំងអស់ព្រំវិហារធរគ្មានអកតេទេអ៊ីចឹងកូនចៅរបស់ខ្ញុំគេអត់ចំណែនបងប្អូនគេទេគេអត់ខឹងឪពុកម្ដាយទេពីព្រោះអំណាចបណ្ឌឪពុកម្ដាយផងអំណាចសច្ចៈធម៌គុណធម៌របស់ឪពុកម្ដាយផងធ្វើឲ្យពួកគេត្រជាក់ត្រជុំសុខដុមរមនាអត់ចេះចំណែនបងប្អូនគេអត់ឆ្លោះបងប្អូនអូម៉ែម៉ាក់ប៉ាស្រឡាញ់តែបងស្អប់តាដាស្អប់ប្អូនពៅស្រឡាញ់តែពៅស្អប់តាដាអត់មានទេប្រកាសណាស់ព្រមហេរធរកូនណាមុទិតាកូនណាករុណាកូនណាឧបេក្ខាញោមប្រាប់បានយ៉ាងស្មើនេះជារឿងអស្ចារ្យអត់មានអីទៅសង្ស័យព្រមវិហារធរស្អប់ត្រឡាញ់ចេះអញ្ចោះអត់មានទេអ្វីដែលញោមលើកឡើងអ្វីដែលរាជគុណរងរាងមិននេះគឺចិញ្ចឹមកូនដោយតណ្ហាដោយចិញ្ចឹមជ្រូកក៏ដូចញោមចិញ្ចឹមជ្រូកអញ្ចឹងញោមមេត្តាករុណាចំពោះជ្រូកឯងអត់ទេចិញ្ចឹមយកសាច់លក់ចិញ្ចឹមរកកម្រៃប្រហែលគ្នាប៉ុន្តែប្រព្រឹត្តទៅជាមួយកូនចៅញោមញោមមានបុណ្យមានកុសលខ្លះវាមិនដូចជ្រូកសុទ្ធពេកទេប៉ុន្តែបើញោមនៅថាដូចតែជ្រូកអាចតែកលេចមើលធំអាចបានថ្លៃកលេចមើលធំអាចបានឆ្ងាញ់ចិញ្ចឹមកូនអាលបានធំអាលរលួយឲ្យអញវិញចិញ្ចឹមកូនឲ្យបានធំអាលមកមើលថែអញវិញប្រហែលចិញ្ចឹមជ្រូកការចិញ្ចឹមរបស់ញោមមិនមែនចិញ្ចឹមដោយព្រមវិហារធម៌ទេចិញ្ចឹមដោយតណ្ហាយ៉ាងច្បាស់បើមិនច្បាស់មកស្ដាប់ឃ្លីបហ្នឹងមកស្ដាប់កន្លែងហ្នឹងអាត្មាជឿថាខ្ញុំគណាជឿថាគ្មាននរណាដែលនិយាយឲ្យច្បាស់ឲ្យជូនញោមស្ដាប់ទេស្ដាប់នៅច្បាស់នៅមិនច្បាស់ថែមតិចទៀតណាញោមស្ដាប់បានបងគ្រូច្បាស់បានហ្នឹងបានច្បាស់ឬបានមិនច្បាស់ទៅនៅបានកម្រិតណាបានច្បាស់នៅឃ្លាអស់នៅលែងពិបាកនៅចិញ្ចឹមកូនចិញ្ចឹមចៅដោយព្រមវិហារធម៌ពិតប្រាកដ
ត់ទៀមទីអីហ្នឹងកតបកិច្ចរបស់ខ្លួនត្រូវធ្វើកិច្ចការហ្នឹងប្រកាសនៅឬក៏នៅលុំលុំនៅឡើយទេបានបានលុំលុំដូចមុនមកបានហើយបានហើយបានបានបានដាក់សរសេរចានដាក់បាយឬក៏បាយក៏ពេញចានហើយឬក៏ណាក់បាយមួយណាអាបាយអាបាយនេះឬអាបាយនេះបានហ្នឹងណាយកបាយឆ្អែតព្រះអង្គគ្រូបានយល់ថាចិញ្ចឹមកូនចិញ្ចឹមគ្រួសារឬក៏ធ្វើកិច្ចការអីដោយមេត្តាមែនករុណាមែនអឺអត់មានខ្លាចនឿយហត់អីទេគណាប្រឹងប៉ុណ្ណាទេទោអសត់តកតងខ្លាចនឿយហត់នោះបំណងដើម្បីអីបំណងពេលនឹពងិតប្រាកដឬដើម្បីបានសាច់លក់ដើម្បីជួយអញវិញដើម្បីអរគុណអញវិញឬក៏យ៉ាងម៉េចឲ្យច្បាស់កន្លែងនោះអឺមេចត្្តមាហ្នឹងមេត្តាយ៉ាងម៉េចមេត្តាពិតប្រាកដស្គាល់មេត្តាហ្នឹងច្បាស់តែងហើយឬនៅឬក៏នៅមេត្តាហ្នឹងច្បុកច្បល់មួយរាកគៈនៅឡើយទេមេតាពិតប្រាកដហើយប៉ុន្តែក្រណថាអឺចិញ្ចឹមនឹងចិញ្ចឹមដោយមេតាហើយអឺគេឃើញគុណមិនយើងមិនសម្លឹងទៅលើអឺសង្ឃឹមថាកូននឹងសងគុណមកវិញឬក៏យ៉ាងម៉េចទេខ្ញុំកណាអឺចំណុចនឹងក្នុងបុណ្យកុសលកម្មចាត់ចែងមកយ៉ាងណាយ៉ាងណាគឺទទួលព្រមហើយបើមានវាសនាឬក៏បុណ្យបានល្អអូគេមិនបាត់បង់យើងហើយឬខ្ញុំក៏ដាក់នៅអញ្ចឹងដាក់ក្នុងចិត្តថាអត់មានសង្ឃឹម100%ថាកូនឯងត្រូវតែជួយមកវិញអីសចេះំចេខះ្លះយ៉ាងសំខ្លះអត់100%ប៉ុន្តែសង្ឃឹមខ្លះมันសង្ឃឹម100%នៅសង្ឃឹមខ្លះអត់ជួយវិញក៏ជួយជួយវិញក៏ទុកជាបុណ្យកុសលអាអាត្មាកាត់ប្រសាសន៍ញោមមិនពិបាកញោមបកស្រាយទេមិនពិបាកអីច្រើនទេណាមិនបាច់បកស្រាយអីច្រើនទេអ្វីដែលញោមឆែកមើលថាមេត្តាចិត្តរបស់ញោមប្រព្រឹត្តទៅជាកុសលហើយឬនៅតែកុសលហើយជាការ complete reflection complete completed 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 ណាជាការស្រេចតែប៉ុណ្្នឹងជាការឆែកមើលតែប៉ុណ្្នឹងអញ្ចឹងការចិញ្ចឹមកូនដោយបុណ្យកុសលហ្នឹងគឺឈ្មោះចិញ្ចឹមកូនដោយព្រមវិធថា completed វាជាការស្រេច reflection គ្រប់គ្រាន់បរិបូរអានោះបាច់សង្ស័យថាអូចិញ្ចឹមដើម្បីនេះអត់មានអត់បាច់មានអានោះតកណាកុសលហើយគ្មានអ្វីទាំងអស់ហ្នឹងឯងបើមានឆន្ទៈគឺក្នុងបំណងបំណងឲ្យកូននឹងបានសុខបំណងឲ្យចៅនឹងបានសុខអត់មានបំណងដើម្បីអញទេបើណានេះឆន្ទាធិបតិដែលប្រព្រឹត្តទៅជាក្នុងកិច្ចការបុណ្យកុសលតំណាងកូនมันអត់បំណងប៉ិនបំណងដើម្បីកូនណាឃើញកុសលឃើញអត់មានអីអត់ត្រូវឃើញខ្ញុំអត់ត្រូវការអីហើយទៅវាអត់លេងតែម្ដងហ្នឹងជួយជម្រាបផ្លូវកាត់អីគេហៅថាអីខ្ញុំថាសតខ easy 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 មកចែកចានចែកចានចែកចានខុសខុសពាក្យទៅណាបាត់ឡូវាសនាទីវាសនានោះស្អីគេកំពុងតែនិយាយពីបុណ្យកុសលវាសនាណាវាសនានោះស្អីណែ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 បើទៅចេញវាសនានោះទៅណាបាត់ទៀតឡូវអញ្ចឹងអត់ទេតតប្រសិទ្ធកុសលណែនេះណែអញ្ចឹងសរុបទៅក្រោយមកតែប៉ុណ្ណឹងជាការត្រាច់ណាច្បាស់ហ្នឹងគឺច្បាស់អញ្ចឹងចាចិញ្ចឹមដោយកុសលព្រហ្មវិហារធម៌មាននៅក្នុងកុសលព្រហ្មវិហារធម៌គ្មាននៅក្នុងអកុសលទេចាំឲ្យចាំឲ្យចាំទៀតអញ្ចឹងងារបើតជាមេរៀនបដិជ្ជគុណវិញថាអត់មានលំអៀងទេនិគុណកណេះអត់លំអៀងព្រោះស្រឡាញ់អត់ស្អប់អត់ឆ្លោះមួយណានាអត់ខឹងមួយណានាអោយឃើញមិននិយាយរហ្នឹងថាស្អប់ថាខឹងអត់ទេចឹងនិយាយរឿងអីណាញោមណោញោមណាអ្នកពាល់ត្រូវដឹងដឹងនិយាយរឿងអីផងស្អប់គេទេនឹងនិយាយបើយើងនិយាយនិយាយតែថាជួយគេធ្វើល្អឲ្យមនុស្សនេះនិយាយឲ្យដាក់បែកកំពង់កងាប់ទៀតក៏គ្មានបានការអីដែរអញ្ចឹង complete completed អត់ប្រយោជន៍អញ្ចឹងអត់និយាយស្អប់ទេថាអត់ស្អប់ផងញោមក៏នឹកចេះតែប៉ុណ្ណឹងប្តេជ្ញាគុណចេះតែប៉ុណ្ណឹងចង់យល់បានទៅហើយចុះតម្រាំព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាបរមគ្រូនៃយើងទៀតតើយ៉ាងណាទៅមិនបាច់សង្ស័យឡើយ
con này dân chết đăng và nâng dân đăng bà ta hỏi mà nô na cua này dễ mà nô na mình cua này dễ nẹ na mê ta cả rồi ná nẹ na mê ta ủ bê khá nẹ na mê ta mụ tị ta đăng bà ta hỏi nâng chết bà ta hỏi đôi mấy nhắc đôi nhân dễ bị con mấy nhắc con nó không được con tầng ơ nâng á mình mến mê ta ủ bê khá tầng ơ mến thế mến mê ta mụ tị ta tầng ơ khổ con mến thế mến mê ta cả rồi ná tầng ơ khổ con này con khác cái máu chỉ ạ tệ chết tập bất chấm ran mình bà bạc đây mình bà bạc tha kỷ riêng cái sốt cái khê phát để bạc luôn cái sắc ác lưng mê ta mụ tị ta cực ca nghe cực riêng sốt cực thơ ca cái complete chấm ran tặng ọc mong mong mê ta mụ tị ta trời cho chứ môi chìa nó mên cả rồi nà nà mên là ngông mên ăn mên khóa mên cực bình nà mên bạch mai ao tập rạp tập thách kia nà luôn cái tặng ọc nế mê ta mụ tị ta con khá mà là bao cách là bao giờ và bất khả năng nghiệp mê ta cả rồi nè bạn đã đang chui bê chê bê chê bê ơ là tập hiệp bạn bây mình sắp bạp bạn ta mấy mê ta ở bê kha ạ cắt kha là đây tê bạn ơ hai ơ là tập hiệp bạn con ơi sát miền cam chưa được bọc luôn tam tầm nào bọc con cho mai chui ơ phần đăng hai mê ta ở bê kha bạn mong côi cân tụ cân tinh dùm sài cắt cả co chong cả co tình châm con bình ruo chui con mình ban anh tự sẽ lập sân hát thế mê ta phục vệ khả ai nít ta bởi bởi tư vị thay chất bỏ nhóm chân châm con con ông chẳng ấy chân châm con đang ớt luộc này đấy con đang ớt chân này nó khả nế đôi ẩm này con thô bỏ nhóm complete con chào nông khí sân lành bóng sân lành bóng kỳ nà nôm na bọn trở khăn ông thừa nắng bọn chị bàn dô là nhôm na mình bọn trở khăn ông thừa nắng bọn chị át bàn dô là tế nhôm na ruột nữ bọn trở tới chỉ vật bà chăm ngày đời thừa nắng bọn na nắng sạp bàn dạng chấp bác nhé bọn phá ôn sẵn lành khăn nha dạng mấy mình sẵn lành khăn nha dạng mấy khơi hai khơi hai khamien tra kol na sat ta salang khnie khamien tra kol na sat ta mon salang khnie te at te khoeng chbas nang phneik rieng rieng khluon hae kom thoe doich mon khoeng atma mon chong neu knong nong phang atma meu khoeng ban choh tamrom nyom neu knong nong prek lngiek ve kua tae dang nyom lue te srok khmae padang khnie yang mach ay yang mach mai ka ni baok prah neak datai at ban te ve ke dang te pyat krup khnie bao phát tập bong phôn anh mình phe anh mai anh âu anh côn anh thì nọc lắm và nọc bao nè là ba cái này nhá nè sao mai cả nó kỳ đạo lại đi hai nhau cái sao mai không chưa rơ hai ná kỳ đạo lươn là ha ná mà đào nắng hai chẳng ba mà đào nắng hai vô thô nè cặp bông riêng nè tự tật đặt process nông khuôn ơi chắc chia bẩn tươn cà phê khuôn chia bẩn tươn và mình đôi cho nó tế ruột nạ hai nhau ruột nạ nè chẳng sợ cái này mà bà ruột nạ nhau là bà ruột nạ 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 còn bà ruột vậy lộn chà ngồi sang ai nhau sọc cái hàng nó ngồi sang ai còn ấy đấy thôi bà ruột chứ bên cho mà mong có chạy đấy chẳng ơ bà con ơ